រដូវភ្លៀងបានមកដល់ទៀតហើយហើយក៏ជាពេលដែលយើងគួរទៅលេងនៅតំបន់ភ្នំថ្ងៃនេះដែរគឺខ្ញុំនឹងឡើងទៅលេងនៅភ្នំក្រុងផ្សារដែលយើងត្រូវជិះគោយន្ត2ម៉ោងនិងដើរដោយថ្មើរជើងរយៈពេល3ទៅ4ម៉ោងហើយខ្ញុំនឹងបោះតង់នៅលើភ្នំក្រុងផ្សារហ្នឹងរយៈពេល1យប់ទៅមើលថ្ងៃលិចនៅលើភ្នំក្នុងសំពៅទៅមើលថ្ងៃរះនៅលើភ្នំក្រុងផ្សារហើយខ្ញុំនឹងចែករំលែកពីបទពិសោធន៍ដែលត្រូវត្រៀមមុននឹងឡើងទៅភ្នំក្រុងផ្សារចង់ដឹងថាដំណើរកំសាន្តនេះជួបរឿងអ្វីខ្លះហើយអ្វីបានជាអ្នកទាំងអស់គ្នាគួរតែឡើងភ្នំក្រុងផ្សារនៅរដូវវស្សាតោះឥឡូវមកតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាលើកនេះដែរគឺខ្ញុំបានជ្រើសរើសធួលំហែទៅលេងភ្នំក្រុងផ្សារដែលគាត់គិតម្នាក់$55គេមានរៀបចំទាំងការធ្វើដំណើរការស្នាក់នៅជីកុយុនម្ហូបអាហារនិងមានធួលីដឺខ្ជុកខ្ជួរសង្ហាសង្ហាសម្រាប់នាំពួកខ្ញុំឡើងទៅភ្នំក្រុងផ្សារជាពិសេសអ្នកដែលឡើងលើកទី1អីកុំរងព្រោះយើងមានលីដឺចាំជួយសប់កង់ឲ្យយើងផងដែរជាដំបូងគឺខ្ញុំបានជិះក្រេចេញពីផ្ទះទៅប៉ែតកុមារជាតិពួកយើងជួបជុំគ្នាម៉ោង3ភ្លឺដើម្បីធ្វើដំណើរទៅសហគមន៍ក្រុងផ្សារដែលចំណាយពេលប្រហែលជា3ម៉ោងតាមផ្លូវល្បឿនលឿនយើងបានមកដល់ភូមិតាំងបំពង់នៅម៉ោង7ព្រឹកដែលជាកន្លែងចាស់ឈ្មោះភ្ញៀវទេសចរឡើងភ្នំបន្ទាប់ពីចុះពីឡានគឺយើងត្រូវញ៉ាំអាហារពេលផឹកសិនហើយគេក៏មានត្រៀមជាអាហារសម្រន់ទុកសម្រាប់ឡើងភ្នំផងដែររួចហើយយើងក៏រៀបចំខ្លួននឹងអីវ៉ាន់លើកនេះកតាបរបស់ខ្ញុំស្វាគឺ10គីឡូហើយអីវ៉ាន់ខ្លះទៀតគឺខ្ញុំឲ្យអ្នកភូមិគាត់ដឹកឡើងទៅដោយក្នុង1គីឡូគាត់គិត4000និយាយទៅអីវ៉ាន់របស់ពួកខ្ញុំគឺជិះម៉ូតូឡើងទៅ1ម៉ោងហើយម្ចាស់វាវិញគឺដើរ4ម៉ោងបន្ទាប់មកពួកខ្ញុំក៏យកកតាបទៅដាក់នៅលើកុយុនដើម្បីត្រៀមឆ្លងនៅឧបសគ្គទី1នោះគឺការជិះកុយុន Hiking នឹងឡើងទៅសុខក្រោយមកពួកយើងក៏បានជួបជុំគ្នាដើម្បីធ្វើលំហាត់ប្រាណត្រៀមដើម្បីឡើងភ្នំស្វាគមន៍គាត់សួរឈ្មោះគាត់គាត់ឈ្មោះអីសុខសប្បាយអត់ញ៉ាំបាយនៅយើងចាប់ផ្ដើមជីកុយុនចេញទៅជើងភ្នំចំណាយពេលប្រហែលជា2ម៉ោងកាលពីមុនផ្លូវជីកុយុនគឺពិបាកខ្លាំងយើងត្រូវចោះដើរច្រើននិងរុញកុយុនតែសម្រាប់ឥឡូវវិញផ្លូវគេបានឈូសស្អាតបានច្រើនដូច្នេះហើយការជីកុយុនគឺមានភាពងាយស្រួលនិងលឿនជាងមុនការត្រៀមមុនឡើងភ្នំគឺយើងគួរតែដើរឲ្យបានមុន1ទៅ2អាទិត្យមុនឡើងភ្នំហើយត្រូវញ៉ាំអាហារណាដែលល្អៗនិងគេបានគ្រប់គ្រាន់ចុងក្រោយយើងក៏បានមកដល់អ៊ីអន2ដែលជាកន្លែងលក់ទឹកនៅជើងភ្នំអូខេអ្នកនរគ្នាឥឡូវយើងបន្តពីបានជីកុយុនចំណាយពេលប្រហែលជា72ម៉ោងមកឥឡូវយើងមកដល់កន្លែងមួយដែលគេហៅថា Aeon 2នៅនេះមានលក់ទឹកហើយមានលក់អីជាច្រើនសម្រាប់របស់ញ៉ាំហើយកន្លែងនេះដែរក៏ជាកន្លែងដែលយើងត្រូវរៀបចំខ្លួនដើម្បីឡើងទៅលើភ្នំចំណុចនេះគឺមិនមែនជាចំណុចបញ្ចប់នៃ trip របស់យើងទេគឺជាចំណុចចាប់ផ្ដើមនៃការឡើងភ្នំរបស់យើងយើងត្រូវដើរឡើងភ្នំប្រហែលជា3ទៅ4ម៉ោងទៀតទើបទៅដល់ជំរំបោះតង់ក្នុងសំពៅមុននឹងឡើងយើងគួរបាញ់ spray សម្រួលសាច់ដុំមុនឡើងភ្នំនឹងអាចការពារទៀកព្រោះពេលដែលវាខាំនឹងវាអាចបង្កជាការហូរឈាមច្រើនស្នាមរយៈពេលយូរជាពិសេសអាចឆ្លងមេរោគថែមទៀតផងឡើងក្រោមសាបាយកង់អត់បាយកង់អត់បើបាយកង់មានអីជាបន្ទោសម្រាប់ការឡើងភ្នំនេះគឺយើងត្រូវឡើងតាមផ្លូវថ្មីដែលសារតែផ្លូវចាស់ត្រូវគេបានឈូសវាលវាលហើយក្តៅបបាក់ឡើងអត់ដោយផ្លូវថ្មីដែលមានដើមឈើគ្របជាម្លប់ត្រជាក់ស្រួលតែយើងនឹងចុះមកវិញនៅតាមផ្លូវចាស់ដដែលបញ្ហាឡើងភ្នំសំខាន់ជាងគេគឺអវ៉ាន់ការឡើងភ្នំរបស់យើងគឺត្រូវយករបស់ណាដែលចាំបាច់និងស្រាលស្រាលហើយជៀសវាងយករបស់ណាដែលមិនចាំបាច់និងធ្ងន់ធ្ងន់ហើយយើងត្រូវមានកាតាបដែលជាប្រភេទឡើងភ្នំជៀសវាងកាតាបណាដែលធ្ងន់ធ្ងន់ហើយហាមដាច់ខាតគឺយកវ៉ាលីឡើងទៅសម្រាប់មនុស្សស្រីគួរស្ពាយចន្លោះពី6ទៅ8គីឡូចំណាយបរិបទ
រៈគួរតែស្ពាយពី8ទៅ12គីឡូហើយត្រូវពាក់ស្បែកជើងជាប្រភេទឡើងភ្នំដែលមិនមែនជាស្បែកជើងកីឡាសម្រាប់រត់ឬដើរទេព្រោះវាអត់មានកន្លែងបាតដែលល្អដែលមិនអាចការពារការរអិលបានដែលធ្វើឲ្យយើងនឹងអាចប្រវាក់ដែរហើយអាចឈានដល់បាយកង់ផងដែរតាមមិនយូរប៉ុន្មានក៏ដល់ម៉ោង1ជាងអញ្ចឹងយើងត្រូវសម្រាកបាយថ្ងៃហើយមុននឹងបន្តដំណើរទៅមុខទៀតអាវភ្លៀងក៏ជារបស់សំខាន់ផងដែរវាអាចការពារយើងនៅពេលភ្លៀងកុំឲ្យឈឺនិងអាចការពារអវ័នយើងបានផងដែរនៅពេលដែលមេឃភ្លៀងយើងអាចនឹងងាយរអិលពិបាកដើរបន្តិចតែវាក៏តិចស្រួលម្យ៉ាងដែរអានេះតំណាងបាន 75% នៅ 25% ទៀតអា 10% ចុងក្រោយនឹងតោងខ្សែបើសិនជាអ្នកទាំងអស់គ្នាបាយកង់ឬខ្ជិលឡើងដល់ថ្មជើងយើងក៏អាចជួលម៉ូតូឌុបឡើងទៅភ្នំបានផងដែរសម្រាប់ខ្ញុំគឺចំណាយពេល4ម៉ោងជាងទៅមកដល់នៅខាងលើដែលមានឈ្មោះថាវាស្រង់យើងត្រូវបន្តដំណើរទៅបន្តិចទៀតដែលឆ្លងអូដើម្បីបន្តទៅកន្លែងដែលយើងបោះតង់គឺនៅជើងភ្នំក្នុងសំពៅសម្រាប់តង់នៅនេះគឺគេមានជួលហើយខ្ញុំបានជួលជាមួយនឹងធួលំហែដែលគេគិតមួយតង់$8សម្រាប់មនុស្ស2នាក់និង $10សម្រាប់មនុស្ស3នាក់ឥឡូវនេះនៅខាងលើភ្នំក៏គេមានលក់ភេសជ្ជៈជាច្រើនអត់ខ្វះអីហូបទេហើយខ្ញុំបានទិញទឹកក្តៅគេដែលគិតមួយកំប៉ុង2000រៀលយកមកឆុងមីញ៉ាំនិងអង្គុយសម្រាកមើលទេសភាពក្រោយមកទៀតពួកខ្ញុំក៏បានទៅផ្លាស់កៅអីដើម្បីឡើងទៅក្នុងសំពៅថតរូបលេងនិងមើលទេសភាពនិយាយទៅមកក្នុងផ្សារលើកណាក៏មិនណាយចិត្តដែរគឺស្រឡាញ់ទេសភាពនៅទីនេះខ្លាំងមែនទែនសម្រាប់អ្នកដែលមានបំណងមកលេងនៅក្នុងផ្សារគួរតែមកលេងចាប់ពីខែ5រហូតដល់ខែ7ព្រោះនេះគឺជាខែដែលស្អាតជាងគេដែលមានវាស្មៅដោះមកពកខៀវខ្ចីគួរឲ្យចង់ថតលេងហើយថ្ងៃនេះដែររៀងហត់បន្តិចអញ្ចឹងក៏ឡើងធំក្នុងសំពៅបានហើយឆាប់សម្រាក We rise like tall buildings as the chemicals they take us higher The night's young and it's just begunហើយមិនយូរប៉ុន្មានក៏មកដល់ម៉ោងញ៉ាំអាហារពេលល្ងាចដូច្នេះហើយពួកខ្ញុំក៏បានមកជួបជុំគ្នាយកបាយនិងម្ហូបញ៉ាំដែលរៀបចំដោយខាងលំហែក្រោយមកទៀតពួកខ្ញុំក៏បានទៅមើលថ្ងៃលិចនៅភ្នំក្នុងសំពៅវិញម្ដងនិយាយពីថានេះគឺជាលើកទី1ដែលខ្ញុំបានមកឃើញថ្ងៃលិចដ៏សែនស្អាតបែបនេះនៅភ្នំក្នុងសាបន្ទាប់ពីការឡើងភ្នំរយៈពេល4ដងមកនេះហើយទង់ជាតិនេះគឺជាតំណាងនៃចំណុចប្រសព3ខេត្តគឺខេត្តកំពង់ស្ពឺកោះកុងនិងពោធិ៍សាត់អូតាំងឯងដល់យប់ហ្នឹងយប់ឡើងដល់អញ្ញាយប់ឡើងក៏ពួកខ្ញុំមកជួបជុំគ្នានិយាយគ្នាលេងសួរពីអារម្មណ៍ពេលឡើងភ្នំនិងផឹកតែជាជាមុននឹងចូលគេងនៅថ្ងៃទី2គឺពួកខ្ញុំចាប់ផ្ដើមងើបពីម៉ោង3ភ្លឺដើម្បីបន្តឡើងទៅភ្នំក្រុងសាដែលវាមានចម្ងាយប្រហែលជា2គីឡូម៉ែត្រពីកន្លែងពួកខ្ញុំគេងហើយយើងគួរតែត្រៀមអាវរងានិងពិលសម្រាប់មើលផ្លូវផងដែរមកដល់កំពូលភ្នំគឺយើងនឹងឃើញមានអ័ព្ទនិងពពកជាច្រើនហើយអាកាសធាតុវិញគឺត្រជាក់ខ្លាំងទេសភាពនៅទីនេះស្អាតមែនទែនមានពពកនៅហោះកាត់យើងតែនៅក្រោមនិងនៅខាងលើព្រះបាទដូចជាស្បៃស្ដាងកំពុងតែក្របភ្នំអញ្ចឹងពេលចុះពីមើលថ្ងៃរះវិញខាងធួក៏បានរៀបចំអាហារមកពេលទៀតសម្រាប់ពួកយើងពួកខ្ញុំបានញ៉ាំនៅកន្លែងបោះតង់ហើយក៏បានខ្ចប់ទៅក្រោមបន្តិចផងដែរក្រោយមកពួកខ្ញុំក៏ធ្វើការរៀបចំអីវ៉ាន់និងជួបជុំគ្នាដើម្បីធ្វើការបោះមួក Creature S សម្រាប់បញ្ចប់ការឡើងភ្នំនេះ3 2 1 Okay ឥឡូវយើងមកដល់ខាងមុខបន្ទប់ទឹកឯងអញ្ចឹងអ្នកដែលមកក្នុងផ្សារហ្នឹងអត់ចាំបាច់ភ័យឬបន្ទប់ទឹកទេហើយស្អាតអត់ស្អាតអត់អីមានទឹកប្រើគ្រប់គ្រាន់អត់មាននិយាយតែនៅមុខណងសំពៅដើមផ្លែដល់នៅកន្លែងក្បាលគោនេះពេលចុះពីភ្នំយើងក៏សម្រេចគ្នាចុះតាមផ្លូវចាស់ដែលជាផ្លូវគេឈូសហើយដែលម៉ូតូនិងឡានអាចឡើងមកតាមផ្លូវនេះបានការដើរចុះមកវិញអាចធូរកម្លាំងច្រើនជាងការឡើងគ្រាន់តែជង្គង់និងកជើងនឹងរៀងផងទុកខ្លាំងតិចហើយយើងប្រើរយៈពេល2ម៉ោងតិចតួចសម្រាប់ការដើរចុះមកដល់អ៊ីអន2ពេលមកដល់ពួកយើងក៏សម្រាកបន្តិចញ៉ាំបាយ
ាយហើយរៀបចំឲ្យបានឡើងគោយន្តដើម្បីជិះទៅភូមិវិញមកដល់ភូមិក៏នាំគ្នារៀបចំឲ្យបានឡើងឡានត្រឡប់ជិះមកភ្នំពេញវិញជាចុងក្រោយអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់តើឥឡូវយើងមែនសិនមិត្តភក្តិអ្នកទាំងអស់គ្នាដែលចង់ឡើងទៅក្នុងផ្សារហើយជួយខមមិនរូបបេះដូងនៅខាងក្រោមវីដេអូនេះហើយជួយ Like និង Share វីដេអូនេះឲ្យបានច្រើនចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ